ពេលខ្លះមិនចង់និយាយទេប៉ុន្តែមានបងមួយចំនួនឲ្យរើសទុកកូនឆ្កែណាដែលស្អាតឲ្យគាត់ហើយអ្នកលក់នេះហាអាងតែទុកចិត្តថាគាត់មើលទៅដូចគ្រាន់បើដែរសំណំសំនួនដែរមិនគិតថាគាត់កន្លះសម្ដីទេស្រាប់តែដល់ថ្ងៃយកនិយាយថាបងអើយអាចបានយកទេខ្ញុំទិញគេហើយសុំទោសផងគ្រាន់តែលឺហើយធ្លាក់ថ្លើមក្ដុកខំទុកឲ្យគាត់មិនហ៊ានលក់ឲ្យអ្នកណាសោះកំនឹកស្មានតែគាត់រាក់កផែអញ្ចឹងដែរមើលទៅសម្ដីសម្ដៅអីរៀងថ្លៃថ្នូរដែរអញ្ចឹងបានពាក្យចាស់លោកពោលថាកុំទុកចិត្តមេឃកុំទុកចិត្តផ្កាយថាជាមេរៀនរបស់អ្នកលក់ទៅចោលអញ្ចឹងលើកក្រោយបងណាដែលគាត់ចង់បានសូមគាត់យល់ដល់អ្នកលក់ផងលក់ឈប់កក់សម្ដីទៀតហើយសម័យនេះតកក់លុយព្រោះមនុស្សយើងឥឡូវទុកចិត្តអត់បានទេហើយក៏ចង់สนំពរទៅដល់បងមួយចំនួនគាត់មិនច្បាស់លាស់មិនប្រកាសបជាទេសូមគុំទំនេរមកកក់លេងអញ្ចឹងណាព្រោះនេះចាត់ទុកថាជាការរំខានការលក់ដូររកស៊ីរបស់គេហើយអញ្ចឹងសង្ឃឹមថាបងយល់ពួកបងមួយចំនួនហ្នឹងក៏គាត់ជាអ្នករកស៊ីដែរខ្ញុំមកកោគាត់តែគាត់មានអារម្មណ៍បែបណាហ្នឹងខ្ញុំអត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងអរគុណបង